ក្រ ாய் ប្រតាយប្រតបជាមួយនឹងកញ្ញាយូប៊ីនៅលើឡានរួចមកអកញ្ញាហេងសៀបានបើករົດយន្តទៅបុកជាមួយនឹងឡានមួយគ្រឿងទៀតហើយម្ចាស់ឡាននោះបញ្ជាក់ច្បាស់ច្បាស់ថាឃើញទូររចាស័ពរបស់លោកអកញ្ញានៅក្នុងរົດយន្តបងប្អូនជាទីគ្រប់រອບអានតើរឿងនេះវាយ៉ាងម៉េចហើយនៅក្នុងករណីនេះផងដែរបានអ្នកបើកឡានបាប់ផ្សេងគ្នាគេបានបញ្ជាក់ឲ្យហើយនៅក្នុងនោះផងដែរ គឺបានបញ្ជាក់យ៉ាងច្បាស់តែម្ដងតាអោកញ៉ាហេងសៀគាត់អាចប្រកែកបានទៀតដែរឬទេឥឡូវយើងងាកមកមើលបាទខាងក្រោយវិញនៅក្នុងកាមេរ៉ាសវັດតិភាពយើងបានឃើញកញ្ញាមានពីរនាក់បាទដៃម្ខាងមានកັນកំបាត់ដៃម្ខាងទៀតកានរបស់សំប៉ែត1ប្រភេទដែលយើងគិតថាជាបាទទូរសាពប៉ុន្តែមនុស្សស្រីបាទក្រុមគ្នាគឺតែងតែមានទូរសាពគ្រប់គ្រប់ដៃ ហើយនៅក្នុងទូរសាពគ្រប់គ្រប់ដៃនោះបើយើងតែងតែដឹងថាម្នាក់ម្នាក់គឺតែងតែប្រើទូរសាពសេរីទំនើបដូចៗគ្នាហើយសម្រាប់គាត់តារា model ជាពិធីការនីរបស់ប៉ុស្តិ៍ទូរទស្សន៍ទៀតសូម្បីតែគាត់អាចនឹងប្រើទូរសាពមួយអី Samsung Nokia M.2 Nokia ក្បាលត្រីអណ្ដែងឬមួយក៏ iPhone iPhone 8 Plus ឬមួយក៏ iPhone 11 ba pro ba mic ចុះហើយនៅក្នុងសកម្មភាពមួយនេះយើងពិចារណាមនុស្សស្រីដែលស្រឡាញ់ខ្លួនបើមនុស្សស្រីដែលគាត់ស្រឡាញ់ទ្រពសម្បត្តិរបស់គាត់សួរថាតើគាត់ប្រើទូរស័ព្ទ model អីធម្មតាបងប្អូនប្រហែលជាបើគិតក៏មិនខុសពីខ្ញុំប៉ុន្មានដែរ បន្ទាប់ពីមានការប្រតាយប្រតបគ្នាជាមួយនឹងកញ្ញាមានពីរីតានៅក្នុងរົດយន្តអុកញ៉ាហេងសៀបានបើករົດយន្តសម្ដៅទៅកាន់មន្តី8ស្រាប់តែជ្រុលទៅបុកជាមួយនឹងរົດយន្តមួយគ្រឿងទៀតគឺម៉ាកឡង់គ្រីសើររបស់នារីមេអ្នកបੰដាអរងនឹងការខ掘ការយ៉ាងដំណំហើយអុកញ៉ារូបនេះក៏បានសន្យាចេញថ្លៃខ掘ការទាំងស្រុងជូនដល់រົດយន្តនេះផងដែរប៉ុន្តែរົດយន្តបានធ្វើដំណើរទៅមុខបើរួយរលអស់ជាង 3000ដុល្លារធ្វើរួយរាល់អស់ជាង3000ដុល្លារអុកញ៉ានោះនេះបានយល់ព្រមសងឲ្យគេតែ500ដុល្លារតែប៉ុណ្ណោះនេះបើយោងទៅតាមស្ត្រីជាម្ដាយរបស់នារីដែលជាម្ចាស់រថយន្ត Land Cruiser បានប្រាប់បណ្ដាញអង្គភាពសារព័ត៌មាន GNTAM នៅក្នុង روس ថ្ងៃទី12ខែឧសភាឆ្នាំ2021ស្ត្រីដែលបន្តថាអុកញ៉ាហេងសៀបានបើករថយន្ត Mazda ពះស្លាកលេខភ្នំពេញ 1AC 7258មកបុកជាមួយនឹងកូនស្រីរបស់បាគាត់គឺម៉ាក់ឡង់ត្រីសើពះស្លាកលេខភ្នំពេញ 2AW86 និង87បណ្ដាឲរងក្នុងការខូចខាតយ៉ាងដំណំពេលបុកហើយអុកញ៉ារុកនេះបានជះពីលើរថយន្តទាំងក្បាលពោះសុតតា បាទសំទោកន្លែងនេះមិនអីប្រាប់បានដោយមានស្នាមរបូសធ្ងន់នឹងនិយាយជាមួយនឹងគាត់ថាមិនអីទេចាំគាត់ជួយជូនទៅបាទពេតសិនហើយចាំគាត់ដោះខ្សែថ្លៃខូចខាតតាមក្រោយឲ្យនៅពេលនោះស្ថានភាពនៅក្នុងភៀបស្លន់ស្លោផងកូនស្រីរបស់គាត់ក៏បានបាទជូនអុកញារុកនេះទៅមុនទីពេត ដល់ពេលនោះឃើញមានទូររស័ព្ទជាប់នៅនឹងដៃរបស់គាត់ផងដែរស្រ្តីដែលបន្តថារថយន្តគាត់ធ្វើរូចរាល់អស់ហើយអស់ប្រមាណជា3200ដុល្លារប៉ុន្តែខាងអង្គញាសងមានតែ500ដុល្លារតែប៉ុណ្ណោះហើយថែមទាំងអោយកូនស្រីនឹងអង្គរៈប្រមាណជា6នាក់ប្រើពាកសម្តីមិនសមរម្យមកកាន់ពូគាត់ថែមទៀតផងគាត់ថាក្រោយពីបុករថយន្តគាត់ អកញ្យរូបនេះគឺអ្នកຈັດចែងយករົດយន្តទៅធ្វើដោយសន្យាចេញថ្លៃខុសខានដល់ចុងក្រោយសងតែ500ដុល្លារធ្វើឲ្យគាត់និងកូនមានការហូឆិតជាខ្លាំងដោយគាត់និយាយថាចាត់ទុកជាការរំដោះគ្រោះទៅចោះបាទនេះហើយគឺជាចរិតបាឆ្លើយរបស់កូនចៅលោកអកញ្យហេងសៀក៏ដូចជាចរិតហាក់បីដូចជាមិនសូវទទួលខុសត្រូវរបស់លោកអកញ្យហេងសៀ នេះគឺជាសាកសីរសដែលបញ្ជាក់ពិតប្រកបដែលគាត់បាននិយាយថាគឺគាត់ឃើញទូរសាពរបស់លោកអុកញ៉ាហេងសៀនៅនឹងដៃម៉ាក់ iPhone X កាមេរ៉ា3នេះដែលនៅនឹងដៃរបស់គាត់នៅពេលដែលនៅក្នុងរថយន្តហើយពីព្រោះថាកូនគាត់ហ្នឹងនៅពេលដែលឃើញអុកញ៉ាហេងសៀមានរបបបែបនេះកូនគាត់ក៏បានជួនអុកញ៉ានោះនេះបាទទៅមន្តីពេទផងដែរ នៅពេលដែលជូនទៅមន្ទីរពេទ្យគាត់មិនឃើញនៅពេលដែលឃើញថាបើមានទូរសាពនៅនឹងដៃហើយមកថាមានចោលលួចទៀតគឺជារឿងមួយដ៏ហួសចិត្តបំផុតសម្រាប់លោកអកញាដែលលោករោគពីអ្វីសម្ដែងមិនបានបើសង្គមយើងនៅពេលបច្ចុប្បន្ននេះបើជារឿងមួយគួរឲ្យហួសចិត្តមែនទែនបើដូចជានៅប្រជាជននេះមានប៉ុណ្ណឹងដើម្បីទទួលបានប្រជាជនថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like